បាទនេះគឺជាដំណើរទៅដើម្បីចូលរួមកម្មវិធីមង្គលការមិត្តរួមការងារបាទដូចបងប្អូនបានឃើញហើយនៅតាមដងផ្លូវពេលល្ងាចនេះតែងស្ទះចរាចរណ៍នៅទីក្រុងភ្នំពេញបាទសូវជាទនេមបានទេគឺពេលល្ងាចនេះតែងស្ទះអញ្ចឹងហើយសូមបងប្អូនធ្វើដំណើរដោយម៉ូតូដោយបាទមានការប្រុងប្រយ័ត្នបើកុំលឿនពេកបាទពេលល្ងាចនេះបើជាពិសេសគឺបងប្អូនដែលទៅក្នុងកម្មវិធីនានាដោយទោចក្រយានយន្តបាទសូមកុំធ្វើដំណើរលឿនពេកព្រោះវាអាចធ្វើឲ្យយើងមានបញ្ហាតាមផ្លូវចឹងណានេះជាបំណងល្អរបស់ខ្ញុំទេបាទសូមអរគុណ គេណាស សាសាទចុយមកនេះក្រុមនេះ ជុំស្មា selfie ធម្មតាទេនេះ នេះ នេះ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  វិញ មើលមើលមេនេះមេខ្ញុំនេះនេះអូសារីប្រុសសង្ហាប្រចាំរីបតើ មកដែរអីគេនេះក៏មកអី មកមើលកូនកំមុំកូនកំមុំស្អាតណាស់នេះមើលអូយេមិនធម្មតាទេ ណាដាក់ឡតាមបើណា នេះក្រុមនេះក្រុមអីនេះ តាមប្រូ តាមប្រូដូច បានថ្លែងអំណរគុណដល់បងប្អូនសាច់ញាតិជិតឆ្ងាយហើយកម្មវិធីក៏បានជាអារម្មណ៍កំសាន្តនិងប្រព្រឹត្តទៅជាធម្មតាតែសូមត្រឹមទៅថាកម្មវិធីណាក៏កម្មវិធីណាដែរសូមកុំស៊ីច្រើនពេកល្មមៗបានហើយបាទអរគុណ។